ទ្វេទៀតបានល្អភ្នំព្រៃព្រឹកម្រឹងទឹកជ្រោះកកខ្សាច់ឆ្នេរមានផ្សោតទន្លេទ្វេទៀតធម្មជាតិផ្ដាំអ្នកបញ្ជាក់ច្បាំងថាអ្នករាំងសាខ្ញុំទុំរងខ្ញុំជួយអ្នកវិញបាញ់ទ្វេដងទៀតធម្មជាតិនឹងអ្នកអង្គភិរៈស្មោះត្រង់បើអ្នកមិនថែបែបប្រឡ័យនឹងខ្សែប្រយោជន៍អាសាបងបណ្ដាំធម្មជាតិនៃទៀតផផង់ចាត់ជាបេះដូងបេះដូងវិស័យទេសចរធម្មជាតិឲ្យកំឡើយព្រួយខ្ញុំនឹងលើកស្ទួយជួយអ្នកបានរួមអង្គភិរៈបរិស្ថានអង្គភិវត្តបានស្រង់បវរកសាងបានធនធានមនុស្សស្មោះនឹងធម្មជាតិការពារទ្វេទៀតបានល្អធម្មជាតិឲ្យសមរីករាយខ្ញុំនិយមនៃវិស័យទេសចរជាឧស្សាហកម្មចម្រុះអេកូទេសចរវប្បធម៌ជាតិភ្នំព្រៃព្រឹកម្រឹងទឹកជ្រោះកង់ខ្សាច់ឆ្នេរមានផ្សោតទន្លេទ្វេទៀតធម្មជាតិផ្ដាំអ្នកបញ្ជាក់ច្បាំងថាអ្នករាំងសាខ្ញុំគុំរវៀតខ្ញុំជួយអ្នកវិញបាញ់ទ្វេដងទៀតធម្មជាតិនឹងអ្នកអង្គភិរៈស្មោះត្រង់បើអ្នកមិនថែបែបប្រឡ័យនឹងខ្សែប្រយោជន៍អាសាបងបណ្ដាំធម្មជាតិនៃទៀតផផង់ចាត់ជាបេះដូងបេះដូងវិស័យទេសចរធម្មជាតិនឹងមនុស្សរស់តន្តំរីស្រង់ញញឹមស្វាគមន៍អបអរអន់តងអារម្មណ៍នាំទេសចរកាន់កានកងកចលកម្ពុជាកំណើនៅផ្លូវសេដ្ឋកិច្ចសម្រាប់បានជីវភាពកាងកានធូធាព្រឹក បណ្ដាំអ្នកបាញ់ចាំងនៃលើកស្ទួយវិស័យតម្លៃទេសចរទ្វេទៀត។